ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងកម្ពុជាកំពុងចរចាជាមួយនឹងប្រទេសឥណ្ឌូនេស៊ីដើម្បីបញ្ជូននាវាដែលដឹកប្រេងប្រមាណ30ម៉ឺនបារ៉ែលឲ្យមកកាន់ទឹកដីកម្ពុជាវិញរាជរដ្ឋាភិបាលនៃកម្ពុជាតាមរយៈក្រសួងយុតិធម៌បាននឹងកំពុងចរចាជាមួយនឹងរដ្ឋាភិបាលនៃប្រទេសឥណ្ឌូនេស៊ីដើម្បីបញ្ជូននាវាដែលលួចដឹកប្រេងឆៅពីអណ្ដូងប្រេងរបស់កម្ពុជាប្រមាណ30ម៉ឺនបារ៉ែលនិងក្រុមនាវិកចំនួន19នាក់ឲ្យត្រឡប់មកទឹកដីកម្ពុជាវិញដើម្បីចាត់វិធានការតាមផ្លូវច្បាប់ហើយបើតាមប្រភពព័ត៌មានមួយចំនួនបានអះអាងថាឥណ្ឌូនេស៊ីបានយល់ព្រមតាមសំណើរបស់រាជរដ្ឋាភិបាលនៃកម្ពុជារួចហើយលោកកុយគួងរដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិថ្លែងប្រាប់បណ្ដាញអ្នកសារព័ត៌មាននារស៊ីថ្ងៃទី27ខែសីហាឆ្នាំ2021នេះថានាវាដឹកប្រេងនេះត្រូវបានអាជ្ញាធរឥណ្ឌូនេស៊ីចាប់ឃាត់តាំងពីបាខែកក្កដាមកម្លេះហើយរឿងនេះដោយសារតែពាក់ព័ន្ធនឹងច្បាប់ខាងក្រសួងយុតិធម៌គឺជាអ្នកនាំមុខក្នុងការចរចាជាមួយនឹងភាគីប្រទេសឥណ្ឌូនេស៊ីដើម្បីនាំយកកប៉ាល់បាទដឹកប្រេងនោះឲ្យត្រឡប់មកកាន់ទឹកដីកម្ពុជាវិញតាក់ទងទៅនឹងករណីនេះកម្ពុជាថ្មីมันអាចតកតងសំការពន្យល់បន្ថែមពីលោកជីបបាស៊ូអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលបានទេនាថ្ងៃប្រហោះនេះដោយទូរស័ព្ទពុំមានអ្នកលើកនឹងទទួលចំណែកលោកកឹមសន្តិភាពរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងយុតិធម៌ក៏មិនអាចសំការបញ្ជាក់បន្ថែមបានដែរប៉ុន្តែលោកបានថ្លែងប្រាប់ទូរទស្សន៍ក្នុងស្រុកថាករណីនេះក្រសួងយុតិធម៌រួមជាមួយនឹងក្រសួងការបរទេសកំពុងចាត់វិធានការតាមផ្លូវច្បាប់បន្ទាប់ពីអាជ្ញាធរប្រទេសឥណ្ឌូនេស៊ីបានចាប់ឃាត់ទុកកប៉ាល់និងក្រុមនាវិកដែលបើកបានកប៉ាល់ដឹកប្រេងចេញពីកម្ពុជាដោយលោកថាកម្ពុជាបានប្រើប្រាស់កិច្ចព្រមព្រៀងជួយគ្នាទៅវិញទៅមកក្នុងវិស័យអាស៊ាន MLA ដែលស្នើសុំកិច្ចសហប្រតិបត្តិការតាមផ្លូវច្បាប់នឹងធ្វើបັດជាបានកម្ពុជាឥណ្ឌូនេស៊ីបញ្ជូនខ្លួនជនទាំង19នាក់រួមទាំងវត្ថុតាងទាំងអស់រួមទាំងកប៉ាល់ប្រគល់មកឲ្យរាជរដ្ឋាភិបាលនៃកម្ពុជាដើម្បីអនុវត្តតាមផ្លូវច្បាប់ហើយរដ្ឋាភិបាលឥណ្ឌូនេស៊ីបានយល់ព្រមទទួលសំណើពីរាជរដ្ឋាភិបាលកម្ពុជារួចហើយទោះជាយ៉ាងណាលោកកឹមសន្តិភាពបញ្ជាក់ថាកម្ពុជាឥណ្ឌូនេស៊ីពុំទាន់មានបັດជាបានជាមួយគ្នានៅឡើយនោះទេដូច្នេះភាគីទាំងពីរប្រើប្រាស់សិទ្ធិបាទសន្ធិសញ្ញាអន្តរជាតិឧក្រិដ្ឋកម្មឆ្លងដែននិងកិច្ចព្រមព្រៀងអាស៊ានស្តីពីការជួយគ្នាទៅវិញទៅមកក្នុងវិស័យបាទព្រហ្មទណ្ឌជាយន្តការច្បាប់ក្នុងការទំនាក់ទំនងរវាងប្រទេសទាំងពីរគូរំលឹកផងដែរថាកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2021កន្លងទៅកងទ័ពជើងទឹកឥណ្ឌូនេស៊ីបានឃាត់នាវាដឹកប្រេងមួយគ្រឿងដែលបានលួចប្រេងជិត30ម៉ឺនបារ៉ែលចេញពីទឹកដីកម្ពុជានិងនាវិកចំនួន19នាក់ជនជាតិឥណ្ឌូនេស៊ី13នាក់បង់ក្លាដេស3នាក់និងមីយ៉ាន់ម៉ាចំនួន3នាក់នៅលើនាវានោះដែលនាវានោះដោតទង់ជាតិប្រទេសបាប៉ាហាម៉ាមានឈ្មោះថា MT Strovolos ហើយការឃាត់នោះបានធ្វើឡើងនៅឆ្នេរកោះស៊ូម៉ាត្រាបន្ទាប់ពីអាជ្ញាធរកម្ពុជាបានស្នើឲ្យអាជ្ញាធរអង់ទ្រប៉ូលបាទតាមចាប់កប៉ាល់ដែលដឹកប្រេងរបស់កម្ពុជានោះនាវានេះមានប្រវែង183ម៉ែត្របានចាក់ចេញពីប្រទេសថៃឆ្ពោះទៅឥណ្ឌូនេស៊ីបានឈប់ដោយខុសច្បាប់នៅតំបន់ប្រជុំកោះនៅឥណ្ឌូនេស៊ីបើតាមអាជ្ញាធរឥណ្ឌូនេស៊ីកប៉ាល់នេះត្រូវបានជួលដោយក្រុមហ៊ុនបាទ Cree NG ដែលសហការជាមួយនឹងកម្ពុជាដើម្បីបំប្រែងក្នុង Block A តំបន់អប្សរាបន្ទាប់បន្ទាប់មកកប៉ាល់នេះគឺសម្រាប់ទុកប្រេងដែលបំបានប
ប៉ុន្តែក្រុមហ៊ុននេះបានប្រកាសខ្សែធនកាលពីខែមិថុនាឆ្នាំ2021ហើយក្រុមហ៊ុនបានជំពាក់ប្រាក់វាន់កទៅក្រុមនាវិកអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះឥណ្ឌូនេស៊ីគេយល់ព្រមបាទប្រគល់នាវានិងប្រេងទាំងនាវិកនៅលើកប៉ាល់ Stravolos បាទឲ្យមកកម្ពុជាវិញបាទឲ្យមកកម្ពុជាវិញនេះគឺជាព័ត៌មានល្អប្រិយមិត្តបាទព័ត៌មានល្អដែលកម្ពុជាទទួលបានណាបាទហើយចូលរួមខមមិនម្នាក់មួយផងតាក់ទងទៅនឹងបញ្ហានេះបាទខំនៅបូមប្រេងនៅខំខ្នះខ្នែងដល់លទ្ធផលចុងក្រោយបាទបែរជាលួចយកប្រេងកម្ពុជាហើយយកទៅបាទឆ្លងកាត់ថៃយ៉ាងស្រួលប្រិយមិត្តបាទអត់មានបញ្ហាអីទេបាទឆ្លងកាត់ថៃបាទស្រួលមែនតើបាទស្រួលមែនតើតាក់ទងទៅនឹងអត្ថបទព័ត៌មានក៏មានប្រហែលហ្នឹងដែរប្រិយមិត្តជាចុងក្រោយ admin ស្តង់ដាសូមជម្រាបលា